សួស្តីបងប្អូនបាទនេះក្រូចដែលខ្ញុំទៅតែបានដាក់ជីបាទជីកប៉ុសហ៎បងប្អូនជីលាមកសត្វជីកប៉ុសអីចឹងមកបាទអញ្ចឹងវាចាប់ផ្ដើមចេញផ្កាផ្លែទៀតហើយបងប្អូននេះបាទអញ្ចឹងបាទក្រូចបាទតែបាទងាយងាយមែនតែនយើងដាក់តែជីបាទហើយយើងដាក់បាទដាក់ទឹកទៅបងប្អូនដាក់ជីដាក់ទឹកតែប៉ុណ្្នឹងអត់មានលំបាកទេបងប្អូនថ្នាំគីមីអីផ្សេងផ្សេងយើងអត់មានប្រើទេបាទដាក់តែជីដាក់តែទឹកបាទចេញផ្កាចេញផ្លែចេញក្តឹបប្រុសតែម្ដងបងប្អូនអញ្ចឹងក្រូចនេះយើងអាចធ្វើជាក្រូចតែបានណាតែជ្រក់ហ៎បងប្អូនគ្មានសារធាតុគីមីបាទមានតែជីធម្មជាតិគឺយើងយកទៅញ៉ាំបាទមានបាទប្រយោជន៍ចំពោះសុខភាពមែនតើបើយើងនិយាយពីរុក្ខជាតិណាបងប្អូនការរស់នៅដូចជាជីវិតមនុស្សយើងដែរអញ្ចឹងបងប្អូនបាទអញ្ចឹងរុក្ខជាតិត្រូវការទឹកត្រូវការជីដើម្បីរស់រានមានជីវិតនិងបាទផ្ដល់នៅផ្កាផ្លែបាទអញ្ចឹងសម្រាប់ការរស់នៅរបស់យើងក៏ដូចគ្នាដែរបាទគឺយើងត្រូវការនៅបាទកម្លាំងពលៀងធម្មពលជាពិសេសហ្នឹងគឺរបបអាហារបើសិនជាយើងបរិភោគអាហារឲ្យបានត្រឹមត្រូវបាទការរស់នៅស្អាតបាទបរិស្ថានដែលយើងរស់នៅស្អាតបាទរបបអាហារដែលយើងបរិភោគមានអនាម័យល្អនោះបាទនឹងធ្វើឲ្យយើងមានសុខភាពល្អដូចគ្នាដែរអញ្ចឹងការរស់នៅក៏មានភាពល្អប្រសើរដែរបងប្អូននេះគឺជាអញ្ចឹងការរស់នៅគឺយើងត្រូវរស់នៅឲ្យល្អប្រសើរបងប្អូនជាពិសេសគឺការទំនាក់ទំនងនឹងតែម្ដងអញ្ចឹងនៅក្នុងការរស់នៅឲ្យល្អប្រសើរគឺរស់នៅប្រកបទៅដោយសច្ចធម៌យុត្តិធម៌និងការទំនាក់ទំនងល្អប្រសើរនៅក្នុងសង្គមបងប្អូនអញ្ចឹងការទំនាក់ទំនងល្អក្នុងសង្គមបាទវាទាមទារឲ្យយើងនឹងឯងមានក្រមសីលធម៌វិន័យបាទសច្ចធម៌យុត្តិធម៌ជាពិសេសបាទគឺយើងត្រូវមានភាពត្រឹមត្រូវបាទបងប្អូនបាទត្រឹមត្រូវគឺការរស់នៅដែលមានភាពបាទត្រឹមត្រូវជាការរស់នៅមួយដែលបាទមិនប្រព្រឹត្តនៅអំពើបាទផ្ទុយនឹងច្បាប់ឬអំពើល្មើសច្បាប់ជាពិសេសប្រព្រឹត្តបាទអំពើណាដែលបាទអឺសុចរិតល្អបងប្អូនអញ្ចឹងយើងប្រព្រឹត្តអំពើណាដែលសុចរិតល្អបាទសង្គមស្រឡាញ់រាប់អានបាទគឺជាមនុស្សល្អនិងត្រឹមត្រូវហើយបើយើងនិយាយអំពីការរស់នៅបងប្អូនអញ្ចឹងនិយាយអំពីធម្មជាតិនេះបាទវាជាបាទសច្ចៈមួយដែលជាភាពល្អនិងត្រឹមត្រូវដែលយើងបាទមានបាទបើកាលណាយើងបាទអឺផ្ដល់នៅការអត្ថប្រយោជន៍ដល់វាដូចជាទឹកជីនិងបាទថ្នាំផ្សេងផ្សេងឲ្យវាមានការរស់នៅល្អវានឹងផ្ដល់ផលបាទជាពិសេសផ្លែផ្កាមកឲ្យយើងវិញបាទចំណែកឯមនុស្សយើងក៏ដូចគ្នាដែរបើយើងធ្វើអំពើល្អនិងត្រឹមត្រូវបាទនឹងផ្ដល់នៅភាពល្អប្រសើរមកយើងវិញដែរបាទអរគុណសម្រាប់បងប្អូនដែលមើលវីដេអូនេះបាទហើយខ្ញុំបាទនិយាយនេះគឺបាទសំដៅទៅដល់ចំណង់ចំណូលចិត្តនិងការប្រព្រឹត្តរបស់ខ្ញុំទេបងប្អូនអញ្ចឹងបងប្អូនគិតនឹងយល់បែបណាបាទគឺអាស្រ័យទៅលើពុកម៉ែបងប្អូននិងការប្រព្រឹត្តរបស់បងប្អូនអរគុណ bye bye.